ជ្រាបជូនទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីផ្សាយព័ត៌មានថ្មី២ក្ដចបងនាងខ្ញុំសូមជួលនៅស្ថានភាពទូទៅថ្ងៃទី3នៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី5ឆ្នាំ2024 តាមរបាយការណ៍ពីគណៈកម្មការរៀបធានីខេត្តរៀបចំការបោះឆ្នោតបានអយិដឹងថានៅថ្ងៃទី12ខែកុម្ភៈឆ្នាំ2024ដែលជាថ្ងៃទី3នៃយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រិទ្ធភាពនីតិកាលទី5ឆ្នាំ2024ពុំមានការហែកបួនឃោសនាបោះឆ្នោតទេប៉ុន្តែសកម្មភាពឃោសនាផ្សេងទៀតត្រូវបានធ្វើឡើងជាធម្មតានៅថ្ងៃនេះតាមការកត់សម្គាល់គណៈប្រជាជនកម្ពុជា បានធ្វើសកម្មភាពឃោសនានៅស្ទើរតែគ្រប់រាជធានីខេត្តលើកលែងតែខេត្តព្រះសីហនុដែលភ ieck ចរានជាការជួបប្រជុំនិងចាក់មីក្រូផ្សព្វផ្សាយនៅទីស្នណៈគណៈបករួមទាំងមានសកម្មភាពចុះជួបអ្នកបោះឆ្នោតបង្រៀនគូសនិលឹកឆ្នោតនិងចែកខិតប័ណ្ណផងដែរគណៈបច្ចន្ទៈខ្មែរមានសកម្មភាពជួបប្រជុំនៅខេត្តកណ្ដាលនៃភូមិភាគទី3និងបានចាក់មីក្រូផ្សព្វផ្សាយចែកខិតប័ណ្ណនិងជួបប្រជុំនៅខេត្តប្រៃវែងនៃភូមិភាគទី6 គណៈបកកម្លាំងជាតិបានធ្វើសកម្មភាពជួបប្រជុំនៅខេត្តកំពង់ធំនៃភូមិភាគទី8គណៈបកហ៊ុនសិនពេជ្រពុំបានធ្វើសកម្មភាពឃោសនាបោះឆ្នោតនៅថ្ងៃនេះទេជារួមដំណើរការឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយនៅថ្ងៃទី3នេះបានប្រព្រឹត្តទៅដោយរលូនមានសន្តិសុខសវត្ថិភាពសម្ដាប់ធ្នាប់ល្អក្រមិយានអំពើហង្សានិងពុំមានបាតុភិបាកណាមួយកើតឡើងគួរឲ្យកត់សម្គាល់ឡើយចិត្តទស្សនិកិច្ចិនជាទីគោរព ការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាប្រសិទ្ធភាពនីតិការទី5ឆ្នាំ2024មានរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2024ចាក់ទស្សនកិច្ចជនជាតិទីគោរពកម្មវិធីផ្សាយព័ត៌មានថ្មីពីកូជបោនៅពេលនេះបានឈានមកដល់ទីបញ្ចប់នាងខ្ញុំនឹងក្រុមការងារផ្សាយសូមអរគុណសូមជម្រាបលា